Hi guys, thanks for clicking and welcome back to my channel. Now can you name these tropical fruits in English? សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីមកកាន់ The English Channel នៅក្នុងវីដេអូថ្ងៃនេះខ្ញុំមកចូលរួមចែករំលែកដល់អ្នកទាំងអស់គ្នាអំពីឈ្មោះនៃផ្លែឈើប្លែកៗមួយចំនួនផ្លែឈើទី1គឺផ្លែខ្វិតយើងអានថា wood apple wood apple wood apple ផ្លែទី2គឺផ្លែកំពីងរាជឬក៏សុខនយើងអានថា Sandorica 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 ផ្លែទី3គឺផ្លែជម្ពូយើងអានថា Rose apple Rose apple Rose apple ផ្លែទី4គឺផ្លែល្មុតយើងអានថា Sapodilla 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 ផ្លែទី5គឺផ្លែទ្រលឹងទឹងយើងអានថា Bilimbi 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 ផ្លែឈើទី6គឺផ្លែស្ពឺយើងអានថា Star fruit Star fruit Star fruit ផ្លែឈើទី7គឺផ្លែញោយើងអានថា Noni fruit Noni fruit Noni fruit ផ្លែឈើទី8គឺផ្លែព្នៅយើងអានថា Stone apple Stone apple Stone apple ទី9ផ្លែម្រុំយើងអានថា Moringa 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 ទី10គឺផ្លែការីយើងអានថា Annatto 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 ផ្លែឈើទី11គឺផ្លែផ្ញៀវយើងអានថា Burmese grape Burmese grape Burmese grape ផ្លែឈើទី12គឺផ្លែគោយើងអានថា Kapok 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 ផ្លែឈើទី13គឺផ្លែត្នោតយើងអានថា Sugar palm fruit Sugar palm fruit Sugar palm fruit ផ្លែឈើទី14គឺផ្លែសូដាយើងអានថា Egg fruit Egg fruit Egg fruit ផ្លែឈើទី15គឺផ្លែចម្ប៉ាដាក់យើងអានថា Sempidac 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 ទី16គឺផ្កាកំប្លោកយើងអានថា Water hyacinth flower Water hyacinth flower Water hyacinth flower ផ្លែឈើទី17គឺផ្លែទៀបបារាំងយើងអានថា Soursop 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 ផ្លែឈើទី18គឺផ្លែស្វាយចន្ទីយើងអានថា Cashew apple Cashew apple Cashew apple ផ្លែឈើទី19គឺផ្លែក្រូចឆៃវ៉ានយើងអានថា Mandarin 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 ផ្លែឈើទី20គឺផ្លែឈូកយើងអានថា Lotus fruit Lotus fruit Lotus fruit ផ្លែឈើទី21គឺផ្លែទឹកដោះយើងអានថា Star apple Star apple Star apple ឬក៏យើងអាចអានបានថា Milk fruit Milk fruit Milk fruit ផ្លែឈើទី22គឺផ្លែសន្លាក់យើងអានថា Snake fruit Snake fruit Snake fruit ឬក៏មានឈ្មោះម្យ៉ាងទៀតដែលគេហៅថា Salica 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 ផ្លែឈើទី23គឺផ្លែប្រឡងកង់យើងអានថា Lancet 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 ផ្លែឈើទី24គឺផ្លែ Turin យើងអានថា Durian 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 American English គេហៅថា
durian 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 ផ្លែឈើទី25គឺផ្លែសាកេយើងអានថា breadfruit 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 ផ្លែឈើទី26គឺផ្លែក្រូចតែជ្រក់ឬក៏ផ្លែក្រូចតាំងយើងអានថា kumquat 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 ផ្លែឈើទី27គឺផ្លែដូងយើងអានថា coconut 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 ផ្លែឈើទី28គឺផ្លែមាប្រាងយើងអានថា maprang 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 ឬក៏មានឈ្មោះមួយទៀតគេហៅថា mango plum mango plum mango plum ផ្លែឈើទី29គឺផ្លែកន្ទួតយើងអានថា Malay gooseberry Malay gooseberry Malay gooseberry ផ្លែឈើទី30គឺផ្លែម្កាក់យើងអានថា June plum June plum June plum ផ្លែឈើទី31គឺផ្លែអំពិលទឹកយើងអានថា Manila tamarind Manila tamarind Manila tamarind ផ្លែឈើទី32គឺផ្លែក្រឡាញ់យើងអានថា Velvet tamarind Velvet tamarind Velvet tamarind ទី33មើមសាគូយើងអានថា Arrowroot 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 ខ្ចីថ្នាក់ពាក្យជាគុណនាមយើងអានថា unripe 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 ឬក៏យើងអាចប្រើពាក្យមួយទៀតថា green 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 បន្ទុំថ្នាក់ពាក្យជាកិរិយាសព្ទគឺយើងអានថា ripen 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 ទុំថ្នាក់ពាក្យជាគុណនាមយើងអានថា ripe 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 ទុំជ្រុលថ្នាក់ពាក្យជាគុណនាមយើងអានថា overripe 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 រលួយឬក៏ស្អុយថ្នាក់ពាក្យជាគុណនាមយើងអានថា rotten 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 សូមអរគុណអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ See ya